បាទសួស្តីបងប្អូនអរគ្នា Mr. CM សូមចែករំលែកអត្តបទមួយតកតងនឹងការបរិភពអាហារបាទឈប់ខ្វល់ទៅគ្រាន់តែបរិភពអាហារទាំងនេះមុនចូលគេង1ម៉ោងអ្នកនឹងឆាប់ឆាប់លងលក់ 100% បាទនោះណាក៏ដូចគ្នាដែរគឺសុទ្ធតែចង់ដំណេកដល់ល្អមួយប៉ុន្តែពេលខ្លះទោះព្យាយាមយ៉ាងណាក៏មិនអាចបិទភ្នែកលក់ដែរជាការពិតពេលខ្លះការគេងពុំស្កប់ស្កល់នេះពេលយប់អាចបណ្ដាលមកពីអាហារនិងភេសជ្ជៈដែលយើងបរិភោគមុនពេលចូលគេងអាហារឬភេសជ្ជៈមួយចំនួនអាចជួយឲ្យយើងគេងលក់ងាយស្រួលខណៈមួយចំនួនទៀតធ្វើឲ្យយើងមិនអាចគេងបានឡើយបាទសូមតាមដានតទៀតបាទបាទនេះអាហារដែលយើងត្រូវញ៉ាំហើយចំពោះអាហារដែលយើងគួរបរិភោគមុនពេលចូលគេងបាទគឺផ្លែឈើបាទវាជាផ្លែឈើដែលសម្បូរម៉ាញ៉េស្យូមដែលអាចជួយសម្រួលដល់សាច់ដុំនៅលើរាងកាយនិងគេងលក់ស្រួលផងដែរទី2តើទឹកខ្មុំបាទទទួលទានទឹកខ្មុំតែមួយស្លាបព្រាកាហ្វេគឺគ្រប់គ្រាន់ឲ្យអ្នកគេងលក់យ៉ាងលឿនព្រោះវាមានមុខងារក្នុងការប្រាប់ទៅខួរក្បាលដើម្បីបញ្ចប់ដំណើរការប្រព័ន្ធអូរេស៊ីនដែលជាប្រព័ន្ធឲ្យរាងកាយដឹងខ្លួនបាទទី3ទឹកដោះគោវាមានជាតិអាមីណូអាស៊ីតដែលជួយឲ្យអ្នកគេងលក់ស្រួលនិងគេងបានយូរបាទទីមួយទៀតបាទផ្លែសេរីផ្លែសេរីមានជាតិមេតាឡូនីនដែលជួយត្រួតពិនិត្យដល់ប្រព័ន្ធខាងក្នុងរាងកាយយើងនិងផ្ដល់ប្រយោជន៍ដល់គុណភាពនៃការគេងរបស់យើងបាទមួយទៀតគឺស្រូវសាលីអាហារដែលធ្វើពីស្រូវសាលីជួយដល់ការបង្កើតអរម៉ូនអាំងស៊ូលីននិងជាតិស្ករក្នុងឈាមវាក៏សម្បូរទៅដោយមេឡានីនដែលជួយដល់ការគេងលក់ឲ្យស្កប់ស្កល់ផងដែរដោយឡែកអាហារដែលធ្វើឲ្យពិបាកគេងលក់មានដូចជាគ្រឿងស្រវឹងវាអាចជួយឲ្យអ្នកងងុយគេងប៉ុន្តែវាមិនបានធ្វើឲ្យអ្នកគេងស្កប់ស្កល់នោះទេហើយបើអ្នកទទួលទានច្រើនពេកវាក៏អាចធ្វើឲ្យអ្នកគេងមិនលក់ផងដែរបាទទី2គឺអាហារហឹរខ្លាំងវាអាចធ្វើឲ្យមានការឈឺចាប់នៅក្នុងក្រពះឬមានការលំបាកនៅក្នុងការរំលាយអាហារវាក៏ប៉ះពាល់ដល់ការដកដង្ហើមធ្វើឲ្យអ្នកគេងមិនបានស្កប់ស្កល់ឡើយទី3អាហារជាតិខ្លាញ់ច្រើនពេកវាអាចបណ្ដាលឲ្យក្រពះបញ្ចេញជាតិអាស៊ីតច្រើនដើម្បីប្រឹងរំលាយអាស៊ីតអាចរាលដាលចូលទៅកាន់បំពង់អាហារធ្វើឲ្យអ្នកមានអារម្មណ៍ថាក្រហាយទ្រូងនិងរំខានដល់ដំណេកជាមិនខានមួយទៀតគឺកាហ្វេវាជាប្រភពនៃសារធាតុកាហ្វេអ៊ីនដែលធ្វើឲ្យអ្នកគេងមិនលក់សោះឡើយបាទអញ្ចឹងបើមានអត្ថបទថ្មីទៀតបាទ Mr. CM នឹងចែករំលែកបាទសូមជួយចុច Subscribe ផងបងប្អូនបាទសូមអរគុណច្រើន